របៀប វាស់ ចម្ងាយ លើ ផែនទី របស់ Google ពី ទីតាំង 1 ទៅ ទីតាំង 1 ទៀត អញ្ចឹង ដើម្បី វាស់ ចម្ងាយ លើ ផ្ទៃ ផែនទី របស់ Google យើង ត្រូវ បើក ផែនទី របស់ Google ដោយ វាយ ពាក្យថា map.google ចូល លើ អាសយដ្ឋាន របស់ website Okay, ឥឡូវ យើង បាន បើក ឃើញ ផែនទី លើ Google ហើយ ផែនទី របស់ Google ហើយ ឥឡូវ ខ្ញុំ វាស់ ពី ទី ចម្ងាយ រវាង កន្លែង 1 ទៅ កន្លែង 1 គឺ ពី ទីតាំង ផ្ទះ របស់ ខ្ញុំ ទៅ កាន់ ស្កតជាលែក ជា សៀម កំចាយ មា អញ្ចឹង ចម្ងាយ ស្មើ ប្រមាណ គីឡូម៉ែត្រ យើង វាយ ទីតាំង ហ្នឹង ចាប់ ផ្ដើម វាយ ពី ទីតាំង ផ្ទះ របស់ ខ្ញុំ មុន Okay, នេះ ជា ទីតាំង ដែល ខ្ញុំ បាន បង្ហាញ ជា ទីតាំង ទី 1 ត្រូវ វាស់ ហើយ ឆ្ពោះ ទៅ កាន់ ទីតាំង មួយ ទៀត អញ្ចឹង ដើម្បី ឆ្ពោះ ទៅ កាន់ ទីតាំង វា ចុច ទៅ លើ direction នេះ លើ ប៊ូតុង នេះ Okay អញ្ចឹង យើង ចាប់ ដើម វាស់ ពី ទី កន្លែង របស់ យើង តែ យើង ចង់ វាស់ ទៅ កាន់ ទីតាំង មួយ ទៀត ពី កន្លែង មួយ ទៀត លើ ផ្ទៃ ផែនទី ដែល វា ទីតាំង មួយ ច្បាស់ លាស់ ដែល មាន ស្រាប់ នៅ លើ ផែនទី chúng như vậy Peter CS UK chế tít tăng sẽ có chế lấy chế xin bấm trái miên nơi sọc bấm trái mì ok bây giờ đang làm lại cả hai ok bên này dừng khi là tập hòa lại chẳng chậm ngày bảo viết cứ xài sập buồn chạy pi km pi tít tăng thì bọc nhóm nơi còn phải về từ cánh tít tăng sẽ có chế lấy chế xin bấm trái miên nơi sọc bấm trái mì chúng dân ai mưa bia lớp tây phan tây ní lớp cầm mưa ta mà chưa được hiệp ta mà đó ok xong học con